ខ្ញុំសូមអញ្ជើញអង្គុយចុះអង្គជំរាបប្រកាសបន្តកិច្ចដំណើរការនៃនីតិវិធីសហអំណាការនេះនឹងផ្ដល់វិធានការជូនទៅសមាជិកវិនិយោគមុខតំណាងដើមរងរដ្ឋវិនិយោគសួស្តីសាក់សីដែលត្រៀមខ្លួនហើយនៅ សួស្តីលោកបច្ចុប្បន្នសួស្តីលោកបច្ចុប្បន្នត្រៀមខ្លួនហើយនៅសួស្តីលោកបច្ចុប្បន្ន សួស្តីលោកបច្ចុប្បន្នជំរាបសួរលោកធានឥឡូវយើងបន្តការងាររបស់យើងតទៀតណាថ្ងៃឆាប់ចប់បាទតាមគុលវេទិកាជូនទៅសមាជិកវិនិយោគមុខតំណាងដើមរងរដ្ឋវិនិយោគ សូមអរគុណលោកធានជំរាបសួរជាថ្មីម្ដងទៀតលោកសាក់សី ខ្ញុំ ឈ្មោះ Marie Giro ខ្ញុំ មាន សំណួរ ខ្លី បន្តិច បន្តួច អំបញ្ញ មិញ នេះ យើង ឈប់ សម្រាក ហើយ មុន នឹង យើង និយាយ អំពី វត្តមាន របស់ កងទ័ព ភូមិភាគ ដែល ដើរ ល្បាត នៅ ការដ្ឋាន ហើយ មាន កាន់ កំភ្លើង AK 47 ហើយ មុន នឹង បន្តិច លោក និយាយ អំពី ខ្មាំង ហើយ ខ្ញុំ សួរ លោក ថា តើ ខ្មាំងហ្នឹងមានន័យថាយ៉ាងម៉េចឥឡូវនេះខ្ញុំចង់ឲ្យលោកឆ្លើយតបទៅនឹងចម្លើយរបស់សាក់សីមុនលោកដែលជាប្រធានកងនៅការដ្ឋានហ្នឹងគឺគាត់ធ្វើការនៅក្នុងរយៈពេលតែមួយជាមួយនឹងលោកសាប្រេងញ៉ាសួរសំណួរគាត់ឲ្យខ្ញុំនឹងអានសំណួរចម្លើយគឺនៅកាលពីម្សិលមិញហ្នឹងគឺនៅម៉ោង 11 កន្លះ សាក់ប្រញ្ញាបានសួរគាត់ថាខ្ញុំចង់ត្រឡប់មកនិយាយអំពីពាក្យខ្មាំងតែគេចាត់ទុកខ្មាំងហ្នឹងគឺអ្នកដែលរែកដីមិនសម្រេចបានតាមផែនការមែនទេពេលនោះសាក់សីដែលជាមេកងនៅ
Cả than đại mình miền một nghìn đôi lúa nó còn bán sỏi thà bờ tam kê này gì nó kê chặt tục nẹt tụng ó nó chỉ không mang bằng cọp hơi buồn nắng hơi đại chiên nẹt tục cắt nơi ca đi chầm rần chăng lục xạ sấy ta lục toàn nó lục lọp sập lư bị hại phòn lần thế để kê thà không mang nó cứ chiên nẹt rèn stia đào ca đi chầm rần ការពិតភាសាខ្មាំងនឹងសំដៅសម្រាប់ខ្ញុំវិញខ្ញុំឮថាខ្មាំងភាសានឹងខ្មាំងខ្មាំងអញ្ចឹងដែរប៉ុន្តែសំដៅទៅលើខ្មាំងនឹងជាប្រភេទណាភេទណាខ្ញុំមិនអាចបកស្រាយបានទេពួកខ្ញុំអត់ដឹង Quand vous parlez លោក ពេល ដែល លោក និយាយ ថា ពី ប្រភេទ ខ្មាំង ហ្នឹង លោក ចង់ មាន ន័យ ថា ម៉េច ប្រភេទ ខ្មាំង ចង់ និយាយ ថា ដូច សាក្សី មុន គាត់ បាន ច្បាស់ ពី រឿង អី អា ហ្នឹង ជា រឿង របស់ គាត់ ទេ តែ សម្រាប់ ខ្ញុំ អត់ ដឹង ថា ខ្មាំង វា ចំណោត ទៅ លើ អី លើ អី លើ អី គាត់ ដឹង ថា ខ្មាំង ប៉ុណ្ណឹង មិន ដឹង គេ សំដៅ លើ អ្នក ណា ខ្ញុំ អត់ ដឹង Merci, monsieur. Somokun Sassay Away the some kinds of rap yearning, jump light about loan a bit name and men jump light about Sassay Monday. Kim Chaparam drunk jump like Nini, Puprota, look, dung and pay away the band card lang no pay no chung, look some jump rip no ta way, the look band dung high in the pay no. Jumpu look ta Manupinet, the look band JP Brookman, the taban, but cloning. ឯតើអ្នកបាត់ខ្លួននឹងគេចាប់ទុកថាជាខ្មាំងមែនទេខ្ញុំអត់ដឹងដែរព្រោះខ្ញុំដឹងតែគាត់បាត់ទៅមិនដឹងថាយ៉ាងម៉េចផងកាលីទីឡាអញ្ចឹងនៅសម័យនោះតើលោកអាចទាញការសន្តាន បានយ៉ាងម៉េចនៅពេលដែលមិត្តភក្តិរបស់លោកពីរនាក់បានបាត់ខ្លួនអញ្ចឹងនោះបាទសាក់សីមិនទៅឆ្លើយតបមិនបាច់ឆ្លើយតបសំណួរនេះទេលោកស្រីមេធាវីមិនកប់បីតាំងសំណួរឲ្យសាក់សីផ្ដាល់ស្ដីសន្តានទេព្រោះគាត់ជាសាក់សីមិនមែនជាអ្នកជំនាញទេ ខ្ញុំ មិន ទទួច ទេ លោក ប្រធាន ក៏ ប៉ុន្តែ ខ្ញុំ គិត ថា អង្គ ជំនុំ ជម្រះ អាច អនុញ្ញាត ឲ្យ សួរ រឿង ហេតុ ដែល បាន គាត់ ដឹង អញ្ចឹង ហើយ បាន ជា ខ្ញុំ សួរ អំពី អ្វី ដែល គាត់ ដឹង អញ្ចឹង ខ្ញុំ មិន សួរ ក៏ បាន អាស្រ័យ ទៅ តាម ការ សម្រេច របស់ អង្គ ជំនុំ ជម្រះ ប៉ុន្តែ ខ្ញុំ គិត ថា សំណួរ នេះ គឺ វា អាច សួរ បាន Looks at say, I'm by many look like an assa pita, Bakhimta, come call the Twigan, no caratan, no? Good a murder, the jet home at that. Come and time, no jump mooks at your gram, same gate, no? Look like the jeep saying, Pinang, the wing. And jeep is a baranku, son, son, boon. P, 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 by from boon. And chip is on list, son son boon, son bay son son pram. And chip is a kmai, son son sams a pram bay, kais a pram of a bay. No pay that gay, sue look on peas, tan a pip sock paper bar, but you should not know. Look by the jay tar, sock a pip nung, man mean slap po pong day, but you should mean sock a pip trut room. ហើយបន្តមកលោកបុជលថាមានពេទ្យហើយនឹងមានកន្លែងគេចែកឆ្នាំអញ្ចឹងលោកអាចជម្រាបបានទេអំពីការកត់សម្គាល់របស់លោកនៅសម័យនោះថាលោកអាចបញ្ជាក់បានទេថា
កម្មករនឹងគឺថាมันមានសុខភាពល្អទេ ខ្ញុំបានជម្រាបពីសាមញ្ញហើយអ្វីដែលខ្ញុំនិយាយថាធម្មតានេះឆ្លោតតបនឹងថាមានឃើញហេតុការណ៍អីខ្លះនៅពេលរែកដីខ្ញុំមើលទៅឃើញធម្មតាព្រោះអត់មានអីទេតែតកតងអ្វីដែលខ្ញុំបានជម្រាបសាមញ្ញនោះខ្ញុំបានជម្រាបវាហើយព្រោះអីពេលដែលអ្នកជំងឺឈឺធ្ងន់គេវាជូនបាត់ទៅឬមានអ្នកឈឺអី Je vous remercie. Som okon lok sa sai khnyom chong hoy lok khoen tha kal pi 2009 nung lok chloy phseing ពេល នោះ លោក កត់ សម្គាល់ ឃើញ ថា សុខភាព ប្រជាជន នឹង គឺ ថា មិន ល្អ ទេ ក្រុម តា ឥឡូវ នេះ ខ្ញុំ លែង សួរ ហើយ ឥឡូវ នេះ ខ្ញុំ សួរ សំណួរ ចុង ក្រោយ មួយ ពាក់ព័ន្ធ នឹង បញ្ហា អនាម័យ នៅ ការដ្ឋាន សាក្សី មុន លោក នេះ គាត់ បាន និយាយ ថា មាន រុយ ច្រើន ណាស់ នៅ ការដ្ឋាន ប្រហែល ជា មក ពី កង្វះ អនាម័យ Chúng lúc có xung quanh khởi nghiệp quá thế nên mai nông thảo miền rồi trở lại là cả tháng luôn. Và nhóm ai cái phiếp là vậy để quạt bàn bằng hai nên vì khởi chậm đôi khi mà. Le témoin. Sai môn nung con nha yata rồi nung rum can men nơi bê đe kê hộp chok nung. In chung kim chong su lo tata rồi nung put yê rum can men tên nơi bê đe kê hộp chok kê chung khuyên men rồi chrán đe bô kê tê ra chrán bana đe. Quand je dis combien je. Kim môn su lo chum nôn bô man oi bạc cọt tê con kim chong oi lo kê yê ba hai lê. Bô tha bô sân dê an sa kê kam same same tê yên. Kết tha bánh hà nóng việc bất chí cát miền mên nơi tam cả thàn thư cá nâng chẳng hãy bán chí chăm chóng xua lô bẹp quân nâng chăm lệch này. Bà, tẹt tương nâng rồi nó cứ trơn mê ná bằng quan dương hoặc thay chân buôn bà nè bà nó có việc ách rõ bàn tí. Bố mà nữ việc trơn việc khai prang phóng việc cao thay sạc rồi việc trơn. Je m'arrêterai. Khnyom som banchop trom nih lok sak sai khnyom som okun da lok ban chlai te nang somnu robos khnyom lok prathean khnyom aos somnu hai som okun. Ba. Ke bto te nih aos meak dol vitika chun te krom mitvika pie kdai che tabong nih keu krom mitvika pie kdai lok chi dambei mien okas tang somnu dai dol chbuo sak sai pech thukha som chuen ma. Thank you, Mr. President. Some Okun Lopatin, some Jibsu, Lok Srajakram, some Jibsu Piki, some Jibsu Lok Sasai, Kim Mian Mi, some Nuan Mujum Nuan, Manchicharana Nate, and by Sulu Sasai. Jidam Bong, Kim Som Lok Lang, be a white Lok Ban, the Jaka Pima Summon, Pepon and Ka, Upper Room, Kita Lok Ban, Tau, Rian Nesala, No, Risei Kao, Kanong, Tikarong Phnom Penh. Copy Missamin Luk Ban J Tamian Sir Pahajim Roy Net and a Kanak Tana Arabalok Kim Chang Dang Tata Munpe the Luk to Rian Mir the Miria Paper Moy Kainan Tata Mun Luk Rian Mian Tana Saint Tiet the Gomian Chanam Saksa Mun Luk Saint Tiet no Kanong Salano died and we call Tana Luku Yatana Muite and Kanong Salari look. Bye.
តើតើនឹងការសិក្សារបស់ខ្ញុំនេះខ្ញុំសូមជម្រាបលោកទីលាការថាពីមុនខ្ញុំទៅរៀនខ្ញុំក៏មិនបានដឹងថាមានវគ្គមុនខ្ញុំអីទេខ្ញុំដឹងទេខ្ញុំដឹងតែត្រឹមចំនួនខ្ញុំទៅរៀនប៉ុណ្ណឹង Very well, thank you. សូមអរគុណលោកនៅក្នុងកំណត់ហើយស្ដាប់ចម្លើយរបស់លោកជាមួយអ្នកសើបអង្កេតគឺនៅទំព័រនៅសំណួរទី1គឺអង់គ្លេសមានលេខ00403002ខ្មែរមានលេខ00389720និងបារាំងមានលេខ00422236លោកបាននិយាយខ្ញុំសំដត់ស្រង់មានផ្នែកជាច្រើនផ្នែកសាធារណការជួសជុលឡានម៉ាស៊ីនកលឹងខាងកសិកម្មខាងចរិយាសាស្ត្រវារីអកិសនីនិងខាងដែកហើយលោកបាននិយាយថាខ្ញុំមានចំណាប់អារម្មណ៍ខាងធរិយាសាស្ត្រវារីអកិសនីខ្ញុំចង់ដឹងថាហេតុអ្វីបានជានៅពេលនោះលោកចាប់អារម្មណ៍ខាងផ្នែកធរិយាសាស្ត្រនិងវារីអកិសនីតាក់ទងនឹងចំណាប់អារម្មណ៍របស់ខ្ញុំខ្ញុំយល់ឃើញថាពាក្យនឹងចម្លែកខ្ញុំចង់ដឹងពួកពេលនោះខ្ញុំនៅក្មេងដែរខ្ញុំដឹងថាទៅរៀនអីផលប្រយោជន៍សម្រាប់ផ្ទាល់ខ្លួនអីក៏មានបានឮថាពាក្យនឹងដូចជាចម្លែកចង់រៀនមើលដើម្បីអីតែប៉ុណ្ណឹងI understand thatខ្ញុំយល់ហើយខ្ញុំដឹងថាវាយូរមកហើយប៉ុន្តែខ្ញុំចង់ដឹងថាហេតុអ្វីបានជាផ្នែកធរាសាស្ត្រវិរៈគិសរីហ្នឹងវាគួរឲ្យចាប់អារម្មណ៍ខ្លាំងចំពោះលោកបែបនេះខ្ញុំបកស្រាយมันអាចអីវាភាសាខ្ញុំពលៀបខាងដើមហៅថាចំណាប់អារម្មណ៍របស់ខ្ញុំគឺថាភាសាហ្នឹងវាចម្លែកពួកខ្ញុំមិនដែលឮអញ្ចឹងខ្ញុំចង់រៀនមើលតើវាស្អីអញ្ចឹងទេDo you remember តើលោកចាំទេនៅក្នុងឆ្នាំ76គឺថាប្រទេសកម្ពុជានោះទទួលរងគ្រោះរាំងស្ងួតតែលោកចាំទេខ្ញុំចាំអត់បានទេលោកខ្លះតាWhen you នៅពេលដែលលោកបញ្ចប់ការសិក្សានៅភ្នំពេញរយៈពេល6ខែក្នុងផ្នែកធរាសាស្ត្រវិរៈអកិសនីនោះតើលោកចាំទេថាលោកពេញចិត្តក្នុងការចាប់ផ្ដើមការងារនៅការដ្ឋានទំនប់ក្នុងប្រទេសកម្ពុជាឬមួយក៏លោកមិនចាំទេថាលោកសប្បាយចិត្តឬមិនសប្បាយចិត្តនោះនៅពេលនោះគឺសប្បាយចិត្តមិនសប្បាយចិត្តវាមិនសំខាន់ទេសំខាន់គឺថាអង្គការគេតម្រូវឲ្យយើងមកយើងត្រូវតែធ្វើតាមអញ្ចឹងហើយlet me know ឥឡូវនេះខ្ញុំនឹងលើកបង្ហាញអំពីការងារជាក់ស្ដែងនៅទំនប់តើលោកចាំទេថាតើមានការប្រើប្រាស់គ្រឿងចក្រអ្វីទេនៅការដ្ឋានទំនប់នោះខ្ញុំចាំបានដោយសារយើងឃើញមានត្រាក់ទ័រឈប់ដីមានអាម៉ៃខូកាយដីអញ្ចឹងមានមកគេDo you recall ត
ta luk cham te neu pe no neu karathan nung keu mien atrater mien masin cha atrater chu chai ei praman kreung dae luk cham te ngoa da chumnuon kreung nyom man a cham ban te pu pi men ka ngie ba nyom krup krom khan nung In your state នៅក្នុងចម្លើយរបស់លោកជាមួយអ្នកសើបអង្កេតអង់គ្លេសមានលេខ004304បារាំងមានលេខ003342232ខ្មែរមាន003975723លោកបាននិយាយថាមានការប្រើប្រាស់ម៉ាស៊ីនគ្រឿងចាក់ឈូសឆាយជីកទំនប់បន្លាយហើយក្រោយបន្តិចលោកបានបញ្ជាក់ថាគេប្រើប្រាស់រំសេវដើម្បីបំបែកថ្មតែនេះគឺជាហេតុផលដែលគេប្រើគ្រឿងចាក់និងរំសេវមែនទេរឿងហេតុផលហ្នឹងវាដូចអ្វីដែលខ្ញុំបានជម្រាបពីម្សិលមិញរួចទៅហើយអត់មានអីខ្លាំងពីប៉ុណ្ណឹងទៀតទេបាទ is it correct that ប៉ុន្តែវាត្រឹមត្រូវដែរឬទេប្រសិនបើនៅកាតថានោះដូចថាគេមានប្រើប្រាស់គ្រឿងម៉ាស៊ីនដើម្បីធ្វើការងារឬក៏គេប្រើប្រាស់រំសេវផ្ទុះដែលគេមិនប្រើប្រាស់មនុស្សតើមានចឹងដែរឬទេអានឹងតាមខ្ញុំជម្រាបសមិញថាយើងឃើញចឹងតែត្រង់ភាសាថាត្រឹមត្រូវមិនត្រឹមត្រូវខ្ញុំអត់មានជំនាញខាងនឹងទេstand ខ្ញុំយល់លោកសាស្ត្រីកាលពីម្សិលមិញលោកបាននិយាយអំពីសហការីរបស់លោកទាំងពីរនាក់តើលោកដឹងទេថាតើមានអ្នកបច្ចេកទេសឬក៏វិស្វករដទៃទៀតដែលធ្វើការនៅការដ្ឋានទំនប់នោះដែរខ្ញុំអត់យល់សំណួរហ្នឹង you លោកគឺជាអ្នកវាស់ស្ទង់ហើយក្នុងក្រុមរបស់លោកមានគ្នា4នាក់ហើយខ្ញុំសូមហៅលោកថាជាអ្នកបច្ចេកទេសឬក៏វិស្វករទៅប៉ុន្តែខ្ញុំចង់ដឹងថាតើមានវិស្វករឬក៏អ្នកបច្ចេកទេសផ្សេងទៀតក្រៅពីក្រុមលោកធ្វើការនៅការដ្ឋាននឹងដើម្បីត្រួតពិនិត្យទៅលើការងារដែរឬទេអឺតកតងនឹងព័ត៌មាននេះខ្ញុំបានដឹងតែក្រុមខ្ញុំ4នាក់ទេតែក្រៅពីនឹងទៀតខ្ញុំអត់ដឹងដែរអឺ thank you លោកសាស្ត្រីកាលពីម្សិលមិញលោកក៏បាននិយាយប្រាប់ថាវិជ្ជាជនដែលធ្វើការនៅការដ្ឋាននោះតើបានគេណែនាំឲ្យរែកដីប្រហែលជា2ម៉ែត្រគីបតើលោកដឹងទេថាតើគេប្រើប្រាស់ការគណនាបែបណាដើម្បីកំណត់ថាមនុស្សម្នាក់នឹងអាចរែកដីបានប្រហែលជា2ម៉ែត្រគីបទៅការងារនេះខ្ញុំដឹងតាមការចាក់មីក្រូតែរឿងការលម្អិតទាំងថាវាស់ដី2ម៉ែត្រគីបបានអានឹងមិនមែនជាការងារខ្ញុំទេBut do you have any knowledge?
ដឹងឬក៏បទពិសោធន៍អ្វីតើទៅនឹងការសិក្សាដែលថាគេតម្រូវឲ្យរែកទៅ 2 ម៉ែត្រគីបហើយឲ្យក៏មិនមួយម៉ែត្រគីបកន្លះឬក៏ 2 ម៉ែត្រគីបកន្លះអញ្ចឹងទៅហើយវិញបានជាគេកំណត់ឲ្យរែកទៅ 2 ម៉ែត្រគីបក្នុងមនុស្សម្នាក់នោះចាក់តើសំណួរនេះខ្ញុំមិនអាចឆ្លើយបានព្រោះខ្ញុំអត់ដឹងដែរ Very well. ប្អូនតលេការដែលលោករៀនសូត្រគរជការទៅជួយគ្នាជាមួយអ្នកធ្វើការជាមួយនឹងខ្ញុំចង់ដឹងថាហេតុអ្វីបានជាគេត្រូវការកម្មករហេតុអ្វីបានជាកម្មករដែលជាអ្នកធ្វើនឹងមានចំនួនដល់ទៅ 25,000 នាក់ហេតុអ្វីក៏មិនយក 25,000 ឬក៏ 15,000 ថាលោកអាចបញ្ជាក់បានទេថាហេតុអ្វីដែរ ការងារនេះខ្ញុំអត់ដឹងទេព្រោះអីខ្ញុំលឺតែតាមប្រកាសមេក្រូតែរឿងហេតុផលរឿងអីខ្ញុំអត់យល់ហើយខ្ញុំមិនដឹងសូមអរគុណដែលបានឆ្លើយឥឡូវនេះខ្ញុំមានសំណួរមួយចំនួនទៀត តើទៅទៅនឹងស្ថានភាពការងារនៅការដ្ឋានទំនប់នោះខ្ញុំបានកត់ត្រានៃចម្លើយមួយចំនួនដែលលោកបានឆ្លើយកាលពីម្សិលមិញក៏ដូចជានៅចំពោះមុខសហជីវកម្មសើមអង្កេតលោកបាននិយាយថាកម្មករភាគច្រើនធ្វើការនៅពេលព្រឹកហើយមានម្ដងម្កាល គេថាពួកគេត្រូវបានស្នើឲ្យធ្វើការឲ្យខ្លាំងក្លាជាងមុនហើយនៅចំពោះមុខអ្នកស៊ើបអង្កេតគឺលោកនិយាយថាពួកគេអាចសម្រាកមុនប្រសិនបើគេជីកដីរីដីបានចាប់សពគ្រប់ហើយនៅក្នុងពេលថ្ងៃគេមានពេលឈប់សម្រាកប្រហែលជា 15 នាទីម្ដងដូច្នេះតើខ្ញុំអាចនិយាយបានទេគេថាខ្ញុំសង្ខេបទៅលើអ្វីដែលលោកបាននិយាយ ខ្ញុំអត់យល់សំណួរនឹងខ្ញុំទើបតែបានដកស្រង់នៃចម្លើយរបស់លោកមួយចំនួនដែលលោកបានឆ្លើយកាលពីម្សិលមិញក៏ដូចជានៅជាមួយសហជីវកម្មសើមកើតហើយសំណួរខ្ញុំ គឺខ្ញុំចង់សួរថាអ្វីដែលខ្ញុំសង្ខេបទៅលើចម្លើយរបស់លោកតាក់ទងទៅនឹងម៉ោងពេលធ្វើការងារហ្នឹងគឺវាត្រឹមត្រូវប៉ុន្តែឥឡូវខ្ញុំនឹងបញ្ជាក់លោកឡើងវិញគឺថាលោកនិយាយថាពួកគេធ្វើការតែព្រឹកហើយនឹងថ្ងៃប៉ុណ្ណោះហើយពេលខ្លះគេស្នើឲ្យប្រជាជននឹងខំប្រឹងធ្វើការជាងមុនពួកគេអាចឈប់សម្រាកនៅពេលដែលពួកគេជីកដីរីដីហើយ ហើយនៅក្នុងពេលធ្វើការពេលថ្ងៃពេលព្រឹកនឹងពួកគេអាចឈប់សម្រាកបានប្រហែល 15 នាទីអញ្ចឹងខ្ញុំនិយាយសង្ខេបទៅលើការងារនឹងត្រឹមត្រូវដែរទេលោកប្រធានមុនពេលដាក់សាកសួរឆ្លើយខ្ញុំមិនយល់ថាតើវាមានប្រយោជន៍អ្វីដែលមេធាវីគាត់សង្ខេបទៅលើ ចម្លើយនេះប៉ុន្តែដើម្បីជាកំណត់ត្រាគឺខ្ញុំសូមបញ្ជាក់ថានេះមិនមែនជាការដកស្រង់ត្រឹមត្រូវទេព្រោះថាភស្តុតាងវាមាននៅក្នុងសំណុំរឿងឬថាហើយដូច្នេះមិនចាំបាច់ត្រូវលើកយកមកនិយាយឡើងវិញនោះឡើយហេតុអ្វីចាំបាច់ត្រូវសង្ខេបទៅលើចម្លើយរបស់សាក់សីទៅអីប្រសិនបើយើងមានសាក់សីនៅទីនេះរួចទៅហើយមេតាវីក៏ពេលក្តីខ្ញុំគិតថាខ្ញុំគួរតែមានសិទ្ធគួរតែ សួរទៅលើអ្វីដែលខ្ញុំអាចសួរបានហើយខ្ញុំបានដកស្រង់ទៅលើអ្វីដែលបាននិយាយរួចមកហើយហើយកំណត់ថាស្ដាប់ចម្លើយរបស់គាត់ក៏ដូចគ្នាដែរខ្ញុំអាចសួរថាអ្វីដែលខ្ញុំសង្ខេបនឹងគឺជាការសង្ខេបត្រឹមត្រូវឬក៏ជាអ្វីដែលគាត់និយាយបានត្រឹមត្រូវដូច្នេះខ្ញុំមានសិទ្ធក្នុងការសួរ Your Honor, if there are... លោកប្រធានប្រសិនបើជាការដកស្រង់តិចតួចវាមិនមានបញ្ហាអ្វីទេប៉ុន្តែសំខាន់ផុសតាងគឺមាននៅក្នុងសំណុំរឿងរួចទៅហើយ
ដោយសារតែមានភស្តុតាមានសក្តិសិទ្ធិនៅក្នុងហើយដូច្នេះវាមិនចាំបាច់ត្រូវយកមកដកស្រង់ទេហើយយ៉ាងទៀតការដកស្រង់នេះជាការដកស្រង់ដោយមិនត្រឹមត្រូវវាធ្វើឲ្យជាការនាំមុខ Before we make a decision. មេធាវីមុនពេលដែលយើងធ្វើការសម្រេចថាតើគោលបំណងនៃការសង្ខេបរបស់លោកនឹងគឺជាការបង្កើតមូលដ្ឋានសម្រាប់ការសួរបន្ថែមតទៅមុខទៀតឬក៏គ្រាន់តែសង្ខេបដើម្បីតែការសង្ខេបប៉ុណ្ណោះមេធាវីខ្ញុំនឹងបន្តទៅមុខទៀតលោកជាក្រុមប្រសិនបើដូច្នេះខ្ញុំចង់សួរលោកសំណួរជាក់លាក់មួយទាក់ទងទៅនឹងពេលវេលាបំពេញការងារ មកក្នុងចំឡោយរបស់លោកជំនួយអ្នកសើបអង្កេតអង់គ្លេស 0403946946 បារាំង 0403242 និងខ្មែរ 0038924លោកបាននិយាយថា ពេលបំពេញការងារនៅការដ្ឋាននោះគឺចាប់ពីម៉ោង7ដល់ម៉ោង11ពីពេលព្រឹកនិងពេលរសៀលពីម៉ោង2ដល់ម៉ោង5ក្នុងចន្លោះម៉ោងធ្វើការគេឲ្យឈប់សម្រាកដល់5នាទីហើយពេលយប់ធ្វើពីម៉ោង6:30ដល់ម៉ោង10 ឥឡូវនេះខ្ញុំមានសំណួរមួយចង់ដឹងថាហេតុអ្វីចន្លោះពីម៉ោង11ដល់ម៉ោង2រសៀលហ្នឹងកម្មករគេអត់ធ្វើការនៅការដ្ឋាន អានឹងរឿងហេតុអីខ្ញុំមិនដឹងដែរប៉ះអានឹងគេម៉ោងគេឲ្យសម្រាប់អញ្ចឹង Do you know whether ថាលោកដឹងថាពេលឈប់សម្រាកប្រហែល3ម៉ោងនេះគឺនៅក្នុងចន្លោះម៉ោង11ដល់ម៉ោង2រសៀលហ្នឹងគឺដោយសារតែពេលហ្នឹងគឺជាពេលថ្ងៃត្រង់ក្តៅខ្លាំងតែមែនទេ បាទការពិតវាថ្ងៃក្តៅហ្នឹងម៉ោងប៉ុណ្ណឹង Have you ever heard it? នៅពេលនោះតើលោកធ្លាប់លើកទេថាហេតុផលដែលគេអនុញ្ញាតឲ្យតើមានហេតុផលអ្វីដែលគេអនុញ្ញាតឲ្យកម្មករ 20,000 នាក់ហ្នឹងគាត់ឈប់សម្រាកពេល 3 ម៉ោងនៅពេលថ្ងៃនោះខ្ញុំអត់ដឹងដែរខ្ញុំដឹងថាប៉ុណ្ណឹងគេឲ្យសម្រាកប៉ុណ្ណឹង
pill chup samra, the pram the tea, the loop and chalai, the canonkum not hide about loop. Tarky, I chup samra, the pram the tea, jerring roll, thingai, canon pay, perhaps near the corner pay the cape and chop gang near the away that word. I look jam tate, had I a pitch up some rat, the pram, the tea, can't pay to a can and get up some rat like an apple nadder. Nam jam banta, chin lock, nay, brick, and yay, nature lock a dial, and the moon wake it out some rat, jump, it hung along. And do you remember? The look jumped her gave a catcher to the damn Okosana sap, perhaps the Kamakot and all. I chop some rat, the pram the tea, the canon pay, bumping can get over the muck on my day. Ma, pay some rat and give a cat make crow, tam car tannin. Mount some rat, I'll some rat, mount a car, I'll take car. តើគេតើគេប្រកាសអាពេលឈប់សម្រាកបីម៉ោងក្នុងពេលបាយថ្ងៃត្រង់ហ្នឹងក៏គេប្រកាសតាមមីក្រូដែរទេខ្ញុំចង់និយាយថាពេលដែលគេឲ្យឈប់សម្រាកពេលចាប់ផ្ដើមឈប់សម្រាកហ្នឹងគេប្រកាសជាទូទៅតាមមីក្រូអញ្ចឹងមែនទេបាទ Did you ever see any? Ta luk thlop khoeng ke mien neak ke banchi oy polakor kamakon thveu ka khnong yak pe chup samra 3 maung rko khnong yak pe chup samra 15 nati nang da rte ខ្ញុំ មិន បាន តាម ដាន ទេ ការ ងារ នេះ បាទ then working ឥឡូវ នេះ ខ្ញុំ និយាយ អំពី ការ ធ្វើ ការ នៅ ពេល យប់ វិញ ម្ដង ខ្ញុំ មាន សំណួរ មួយ ចំនួន លោក និយាយ ថា កម្មករ ធ្វើ ការ នៅ ពេល យប់ ផង ដែរ But I'm the Kim Cham, get a man, team to what number men cheering road high no tea. Tam cast and get a robot look. The look been Luca, Paca. The chica, Paca, and the canon test and out. They don't but watch and I'm just a from pearl that the young people yaw eating at work and yin a page up that day. Nhưng mà đại đăng đế lục là cả anh hà nâng. Allow me, Mr. Witness, to read. Lục xã xây khi em xôm an nơi xâm rắn khlấy muối trên phí thế sản áo và đại tung bắt vốt ở lục xã đập. Lục bật thiên cứ ách xa ơ bay lưu mở rời chất sắp ăn lấy xôn xôn mùi bầm bay bì bàm bầm bì bầm bay. Barang Milich Son Son Pramoi Pramoi Pram Boon P Pramboon Nung Kamai Milich Son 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 Pramoi Sample Kaisapi Akanung Tumpa Natis and Abaday Tung Pad of what Muni Kim Zum Andu Totani Kanung Pekalomak Yung Man Pisauta ផលប្រយោជន៍នៃការធ្វើការនៅពេលយប់គឺវាមានតិចប៉ុន្តែចំណាយទៅច្រើនទី 1 គឺផលប៉ះពាល់ទៅលើសុខភាពទី 2 គឺការចំណាយទៅលើអគ្គិសនីនិងទី 3 គឺបាល់គឺខាងសតិអារម្មណ៍នយោបាយតើនៅពេលនោះតើ
Look, Mintlop Lou, Mayor, but look, the Jay, MP, Paul, Papa, the Coca, Card Bong, that we can't pay you that day. Yum, I lose, Paul. What about? Cho chấm po vấn hà Akisani nơi Karatan tụm núp nô vinh. Ta lục chạm thế than nô pe giúp cái miền phượng Akisani ở vây bầm phượng đã được tên nơi Karatan nô. Nhóm chạm ban thà pe giúp cái miền phượng một phượng đại tam Karatan phân thoát ra. Vì thê được mình thê nhầm chăm bàn đấy. Very well. Sau một cuốn, tôi chắc là nhầm miền sầm nụ mùi trong cái rối, tệ tương tự đăng càng nghe. Ta lục đăng tí. Nó khá đông cổng mà nữ phì mơ nẹ nụ. Cứ mình cả phát đầu cầm lăng bộ lực cắm. Cứ thà mình bộ lực có thâm mây màu chùm nước bộ lực có chá. Để cho nên cứ khả năng cho nằm cầm lăng bộ lực cắm. Đã thuộc cả vì mơ nẹ nâng cứ thà cầm mơ có tưởng ớt. Mình cho cầm mơ có đã đá thì cứ kì mình cả phát đầu viên khả năng ta lục chăm vì chùm nạy nít tí. Phát xanh bản tổn thoại tốp. Nó phải chụp khác mà toàn xoay tốp. Tôm chơi lúc rầy mê chú ý. Xong ơn, con lập tiến. Nhưng nhóm xong thua ca chúng tôi tên nâng xong nốn ní. Bị bố tha lúc Peter Cope cột bán lược xong tăng xong nốn xua tệ tông tên nâng. Chúng nốn ca mà có bí mơ nẹ chiêng đài ca mà có bán bằng hai tăng bị bực. Là hộ ca bìm xong anh cái đôi chiếc tăng bị bực mánh. Rồi càng nghe cái bì càng nghe bọc cốt cứ còn một bạn đang lưu tê cho hai giờ. Để cho nên hai xong rồi lúc cô bè nâng riêng trong chúng nó xa lăng vên thì bố xã xây có một mình mặt tập hiệp nơi khăn ông ca đang đang tự tự lưu càng nghe bọc cầm có đó tự tự chúng nó nơi bì mơ nẹ chiêng này đài. Chẳng xong chúng tôi tự lưu chúng nó đi xong ạ con lúc tiền. I think nhưng cái thà nhưng mình chấm toa thế tham biên cầm một co hai pi mờ nè hay sợ say nâng cầu ban này dễ rồi ta hai âm pi chấm nôn cầm một co và hai pi mờ nè để cho khi mình chơi ta hai với khi mình lại xua âm pi cầm một co pi mờ nè nô ban ba hà bạn ra được đây chấm toa bây giờ với ai thua ban đại sai chứ còn xạ sấy còn chi càng nghiệp bà con cứ đa còn đa thưa càng nghiệp vì trong tận nục tận âm tận nục nhưng ở đây đây còn ai chưa thống kê cứ còn ai chưa khai thống kê ban nơi bọn bị sau để còn thưa càng nghi xạ sấy xoay tôm đang sầm nô để xua lên đây xạ đôi đây mình chỉ vì cà phê cái đây mày mày đi bà lục thiên ca nghe ca phát đô ấy nâng nhóm có đạp ọt bàn này thế nhóm ọt châu nóng ca nghe nâng thế bà. Very well, thank you Mr. Witness. Xong ạ con xạ xây à lưu nít nhóm chẳng xua bần tố ông bì sàn đập hiếp sọc cập hiếp sàn đập hiếp sọc cập hiếp bà các đôi chí phía xác cư ông bì khá luôn đục tố ta nộp bè đã lục thuộc cả nơi cả đất than nung ta lục thọ lập chụp bờ tè được cả thọ lập miền chụp ngư ô thọ được chia chụp ngư rịa được cả côn chia đam nữa thật ta à person đã lục thọ lập chư ta lục tổ tổ ban cả phía ba được cả tổ tổ ban chia ở sập chia thân năm bè ở vây đại được tí sau đó tôi luôn nhóm miền ca chư cồn tận tuổi đã bàn quan về chư cồn như ban tham lệp chẳng đại phụ ấy khi mà đại chư nguồn phòng
in your នៅក្នុងចម្លើយរបស់លោកជំនាញអ្នកស៊ើបអង្កេតទៅលើបញ្ហានេះគឺ AN004030006 ជាភាសាអង់គ្លេសបារាំង004224240និងខ្មែរមានលេខ003895523លោកបាននិយាយថាប្រសិទ្ធដែលគេផ្ដល់ឲ្យលោកហ្នឹងគឺមានប្រសិទ្ធភាពគេថាថ្នាំដែលផ្ដល់ឲ្យលោកហ្នឹងគឺមានប្រសិទ្ធភាពតើចំពោះប្រជាជនដតីទៀតដែលឈឺហ្នឹងនៅពេលដែលគេឲ្យថ្នាំលេបហ្នឹងតើលេបទៅជាតើឬក៏អត់ហើយតើថ្នាំដែលឲ្យដល់ប្រជាជនផ្សេងទៀតហ្នឹងគឺមានប្រសិទ្ធភាពដែរឬអត់ខ្ញុំអត់ដឹងទេការងារហ្នឹងព្រោះខ្ញុំអត់មានតកតងការងារផ្នែកពេទ្យនៅពេលនោះvery well Mr. មិនអីទេលោកសាក់សីខ្ញុំមានសំណួរតិចតួចទេនៅសល់សំណួរដែលខ្ញុំចង់សួរជាចុងក្រោយនេះគឺថាតើលោកធ្លាប់ឃើញការរៀបអភិបាលដែលគេធ្វើឡើងនៅទំនប់មួយមករានឹងដែរឬទេសម្រាប់ខ្ញុំផ្ទាល់អត់ដែលបានឃើញទេលោកតឡាការthank you very much Mr. សូមអរគុណលោកសាក់សីលោកបានជួយខ្ញុំច្រើនហើយខ្ញុំសូមអរគុណហើយសូមបញ្ចប់លោកប្រធានបាទអរគុណបាទសូមផ្ដល់វិទ្យាជូនទៅក្រុមមេធាវីការពារក្តីលោកខៀវសំផនJe vous remercie, monsieur. ខ្ញុំជំរាបសួរលោកប្រធានសូមអរគុណលោកប្រធានជំរាបសួរលោកបេសខាខ្ញុំឈ្មោះហងតាគីសេខ្ញុំជាមេធាវីអន្តរជាតិរបស់លោកខៀវសំផនខ្ញុំសូមចោទសំណួរខ្លីៗទេបន្តពីអ្វីដែលលោកបានរៀបរាប់រយៈពេល2ថ្ងៃកន្លងមកនេះបាទជាដំបូងបាទមានចំណុចមួយនៅក្នុងចម្លើយរបស់លោកគឺឯកសារ 3/403 អញ្ជើញវាសាមារាំងគឺ0042 2238អង់គ្លេសគឺ0043004ជាភាសាខ្មែរគឺ0389555 2 សុំទោសបាទតកតងទៅនឹងប្លង់ទំនប់គឺសរតទំនប់នេះមានស្ថានភាពធ្វើរយៈពេលប្រហែលដែរតើវាត្រូវនឹងបាត់ឋានដែរឬទេចម្លើយរបស់លោកគឺថាខ្ញុំគិតថាប្លង់នេះមានមូលដ្ឋានច្បាស់លាស់ព្រោះថាបើយើងមើលពីលើមកយើងនឹងឃើញខ្សែនឹងសំស្របនឹងមូលដ្ឋានសូមចាប់ការដកស្រង់អញ្ចឹងសំណួររបស់ខ្ញុំលើចំណុចនេះលោកសាក់សីគឺខ្ញុំចង់ដឹងថាតើលោកបានរៀនអានប្លង់នោះនៅក្នុងការទទួលការបណ្ដុះបណ្ដាលនៅរុស្សីកៅដែរឬទេតើតើខ្ញុំផ្ទាល់ការងារប្លង់ការងារផ្នែកធរសាស្ត្រវិទ្យានេះកម្រិតខ្ញុំរៀននៅសាលាសីកៅហ្នឹងគឺឃើញថាត្រូវហើយJ'ai bien compris. បាទខ្ញុំយល់ហើយក៏ប៉ុន្តែសំណួររបស់ខ្ញុំគឺថានៅក្នុងពេលដែលលោករៀនសូត្រនៅសៃកៅនោះលោកមានបានរៀនពីប្លង់ប្រព័ន្ធស្រោចស្រពទេរៀននៅសាលាសៃកៅនេះគឺពង្រៀនអំពីការស្ទង់ដីស្ទង់ទំនប់ស្ទង់បលាយហើយរឿងអីស្រោចស្រពអីផ្សេងទៀតគឺមិនបានរៀនទេប
dans le cadre ក្រុមបង្រៀនរបស់លោកឈ្មោះឆាំនឹងហើយដែលលោកបានភាសាជាមួយគាត់ហើយដែលគាត់និយាយថាសំស្របនឹងបទដ្ឋានត្រឹមត្រូវតាមបទដ្ឋានអញ្ចឹងមែនទេឆាំនឹងគាត់មិនគ្រូឬគាត់ជាមេក្រុមខ្ញុំហើយគាត់អ្នកចេះដឹងជាងខ្ញុំពីនោះខ្ញុំក្មេងក្មេងប្រុសដូច្នេះគាត់ថានឹងធ្វើនឹងវាសំស្របប្លង់នឹងធ្វើតាមប្លង់ត្រូវហើយខ្ញុំនិយាយអញ្ចឹង Un autre point. លោកបាននិយាយពីការប្រើប្រាស់អេស្កាវ៉ាទ័រម៉ាស៊ីនផ្សេងៗលោកបាននិយាយដូច្នេះខ្ញុំសូមដកស្រង់ខ្ញុំលើតាមមីក្រូតែគេប្រកាសទៅជនរងគ្រោះទាំងអស់ឲ្យប្រយ័ត្នប្រយែងពីព្រោះគេនឹងប្រើគ្រឿងបំផ្ទុះបន្ទុះដើម្បីយកថ្មចេញបាទសូមចាប់ការដកស្រង់តើការប្រកាសឲ្យប្រយ័ត្នប្រយែងនេះគេប្រកាសជាញឹកញាប់ដែរឬទេតាមមីក្រូនៅការដ្ឋានហ្នឹង En dehors de តើតោងទៅនឹងអនាម័យដែរឬទេសម្រាប់អ្នកធ្វើការនៅលើការដ្ឋានហ្នឹង ខាងហ្នឹងខ្ញុំលើកចាំអត់បានទេលោកតឡាការ Est-ce que vous តើលោកចាំថាតើ គ្រូពេទ្យបាន ចេញវាចេញជាច្បាស់លាស់តាមមីក្រូឬក៏តាមមេលោកផ្ទាល់ឬតាមប្រវិធីណាផ្សេងមានផ្ដាល់ជាអនុសាសន៍ឬការណែនាំអីផ្នែកអនាម័យដែរឬទេឬក៏ទៅអនុវត្តយ៉ាងម៉េចតាក់ទងនឹងអនាម័យនេះមានស្លាប់ទទួលការណែនាំបែបហ្នឹងទេ ខ្ញុំ នឹងចាំអត់បានទេតែនឹង Vous avez évoqué លោកបាននិយាយថាមានរយច្រើននិយាយទៅកាន់មេធាវីកាមេធាវីដើមដងរដ្ឋវេនីអញ្ចឹងខ្ញុំចង់សួរលោកថាតើមានការចាត់វិធានការណាមួយនៅលើការដ្ឋាននេះដើម្បីបណ្ដាញរយអស់ឧទាហរណ៍ដូចជាប្រើថ្នាំ បាញ់មូសឬបាញ់រុយអីជាដើមមានចាត់វិធានការបែបហ្នឹងទេលោកចាំទេបាទតែនឹងខ្ញុំឃើញពេលរុយច្រើនមានពេទ្យគេមកបាញ់ថ្នាំសម្រាប់រុយឃើញគេធ្វើដែរ Est-ce que vous savez? Ta lok dang tha ne na che ne to tuol ban tuk khang bang thnam mouh nung te rư hay ko mien phnaik na chak lek rư pises na muoy hay dai lok man dang tong chomnach ni nyom ot dang tae mon aach chloy ban pu ot dang un autre passage ma
ហើយជំរៀងបដិវត្តពេលនោះក៏មានដែរខ្ញុំជឿថាប្រជាជននៅជំនាន់នោះគេអាចឮដូចខ្ញុំចឹងដែរ បាននេះជាសំណួរចុងក្រោយរបស់ខ្ញុំពេលនិយាយថាមានការណាមានទឹកមានត្រីតើគឺជាពាក្យស្លោកដែលលោកទៅមើលឬលើកទី1ហើយនៅលើការដ្ឋានហ្នឹងឬក៏ជាសុភាសិតដែលមានតាំងពីដូនតាមកហើយតាំងពីមុនរបបខ្មែរក្រហមទៀតឬក៏យ៉ាងណាខ្ញុំអត់បានដឹងទេពីមុនមកខ្ញុំដឹងតែពេលខ្ញុំធ្វើការនៅការដ្ឋាន Je pense qu'il doit y avoir un problème de traduction parce que ma Ba khnyom ko ta va chi mien panha bop parai hai ha khnyom mmeng mo khnyom suo kwat na ba pia slaung tha mien tuk mien trai ni ni ko chi saphe sat da mien tang pe mun robop khmai khom tiet ru ko ko chi leuk ti 1 hai dae lok nang sdap lu na pia slaung nang neu leu ka than ni ta lok lu pia nang ta to neu ka than nang hai ban lu pia nang ម៉ាស៊ីលឺប្រេស៊ីដង់លោកវធានខ្ញុំអស់សំណួរឲ្យលោកវធានប៉ុន្តែសហភាពតាររបស់ខ្ញុំលោកកុងសំអនគាត់នៅមានសំណួរបន្តិចបន្តួចដើម្បីសួរបើសិនជាលោកវធានអនុញ្ញាតពន្យាពេលឲ្យគាត់សួរបញ្ចប់គាត់នឹងឡើងសួររោគវធាននៅលើនឹងតែម្ដងបាទអង្គជំរាបអនុញ្ញាតសូមអរគុណលោកវធានហើយជំរាបសួរលោកពេជ្រសខាខ្ញុំមានសំណួរ ខ្លីទេហើយដំបងខ្ញុំចង់ជម្រាបសួរលោកថាលោកបានបញ្ជាក់អំពីប្រវែងទំនប់1មករាមានរហូតដល់58គីឡូហើយខ្ញុំចង់សួរលោកថាតើទំនប់នេះលោករាប់នឹងភ្ជាប់ទាំងទំនប់1មករាផងបើនេះថាទំនប់ពីរបញ្ចូលគ្នាមានប្រវែង58គីឡូនេះឬមួយយ៉ាងម៉េចសូមលោកជួយបញ្ជាក់ បាទលោកតឡាការប្រវែងបដោយដែលខ្ញុំបានបញ្ជាក់នេះខ្ញុំចាំបានថាប្រហែលវាមិនលើសពី60គីឡូទេតែបន្តិចជាងក៏មិនទាបជាងអ្វីដែលជូនតំណែងមិនដែរទំនប់ 2 ហ្នឹងគឺជាប់គ្នាមានចម្ងាយប៉ុណ្ណឹងបូកទាំងបលាយទឹកផងដែលមានចម្ងាយក្រុង60គីឡូហ្នឹងបាទសូមអរគុណបាទសូមអរគុណ លោកអាចបញ្ជាក់ពីទទឹងទំនប់បានទេប្រវែងប្រមាណម៉ែត្រខ្ញុំដូចជាមិនចាំទេព្រោះវាមិនមានស្មើគ្នាផងលោកបញ្ជាក់ថាអត់ស្មើគ្នានឹងបានន័យថាទំនប់នឹងមានកន្លែងតូចកន្លែងធំតើអញ្ចឹងមែនទេហើយលោកអាចបញ្ជាក់បានទេថាកន្លែងដែលធំប្រមាណហើយកន្លែងដែលតូចប្រមាណ ខ្ញុំ ដូច ជា ផ្លេច ហើយ លោក ធនាការ
បាទអរគុណលោកអាចគណនីពីសាច់ដីដែលត្រូវយកទៅប្រើធ្វើជាទំនុកបានទេគិតជាម៉េចគេអត់ទេអត់បានបាទសូមអរគុណតើតើតទៅនឹងចម្លើយកំណត់ហេតុសាស្ត្រចម្លើយរបស់លោក ឯកសារ E3 លើ40 3បានបួន 0 3ត្រង់ERN ជាភាសាខ្មែរ 00 38 96ភាសាបារាំង 00 42 43ភាសាអង់គ្លេស 00 40 30 08 ខ្ញុំសូមដកស្រង់ចម្លើយរបស់លោកនៅពេលដែលគេសួរអំពីទំនុកមួយមករានិងទំនុក6មករាខ្ញុំសូមដកស្រង់ការដាក់ឈ្មោះទំនុក6មករានេះគឺការកំណត់នៃថ្ងៃដែលយួនវាចូលមកទឹកដីកម្ពុជាជាលើកដំបូងវងកញ្ចក់នៅថ្ងៃទី 6 មករាឆ្នាំ បាត់វិញហើយក៏ជាថ្ងៃបើកការរដ្ឋធម្មនុញ្ញ 6 មករានេះដែរសូមចាប់ការដកស្រង់ខ្ញុំចង់សួរលោកថាតើលោកដឹងពីថ្ងៃ 6 មករា 78ដែលជាថ្ងៃយួនវាយចូលនៅក្នុងកម្ពុជាប្រជាធិបតេយ្យនោះដោយរបៀបណាដែរខ្ញុំដឹងតាមរយៈមេក្រុមខ្ញុំគាត់ប្រាប់ថាគេដាក់ឈ្មោះនឹងគឺយ៉ាង តែថងឲ្យលំអិតអីសម្រាប់ខ្លួនខ្ញុំដឹងជាសម្រាប់ខ្លួនខ្ញុំដឹងផ្ទាល់ខ្លួនគឺมันមាននេះដឹងតាមពីធានក្រុមខ្ញុំឈ្មោះឆាងគាត់ប្រាប់ចឹងបាទសូមអរគុណលោកសាក់សីលោកវិធានខ្ញុំអស់សំណួរអរគុណបាទសម្ដានការនៅ ថ្ងៃនេះដល់ពេលសម្រាប់ហើយហើយសម្ដានការនៅថ្ងៃនេះបានចប់មុនពេលកំណត់ហើយក៏មិនមានសាក្សីបំរុងដែរហើយនៅរសៀលនេះអង្គជំរះមិនធ្វើសម្ដានការទីអង្គជំរះប្រកាសផ្អាកកិច្ចដំណើរការសម្ដានការសម្រាប់ថ្ងៃនេះត្រឹមនេះសម្ដានការលើកទៅបន្តធ្វើនៅថ្ងៃច័ន្ទទី 25 ខែមេសាឆ្នាំ 2015ដល់ចាប់ផ្ដើមពីម៉ោង 9ព្រឹកសម្ដានការថ្ងៃច័ន្ទដើមសប្ដាហ៍ក្រោយនេះអង្គជំរះនឹងធ្វើសម្ដានការស្ដាប់ទៅខេកម្មសាក្ស
អង្គជំរះសូមអរគុណលោកបច្ចុប្បន្នដែលបានចំណាយពេលវេលានិងដ៏មានតម្លៃផ្ដល់ទៅខៃកម្មតាមរយៈសតទោះរយៈពេលមួយថ្ងៃកន្លងមកនេះហើយសខៃកម្មរបស់លោកនឹងអាចរួមពិភាក្សាទៀតក្នុងការស្វែងរកការពិតនឹងរឿងក្តីនេះការផ្ដល់ទៅខៃកម្មរបស់លោកបានដល់ទីបញ្ចប់ហើយលោកអាចសម្រាកបានហើយសូមលោកមានសុខភាពល្អហើយទទួលបានសេចក្តីសុខសេចក្តីចម្រើនលោកបច្ចុប្បន្ន ណាអរគុណលោកធានប្រកបឲ្យអនុរិយអំពីឃុំឃាំងនាំខ្លួនជនជាប់ចោតតាំងពីរូបនួនជានឹងខៀវសំផនត្រឡប់ទៅកាន់មន្ទីរឃុំឃាំងនៃអវតកវិញចុះនិងប្រកបឲ្យនាំខ្លួនពួកគាត់តាំងពីរូបត្រឡប់មកចូលរួមសកម្មភាពវិញនៅថ្ងៃច័ន្ទទី25ខែឧសភាឆ្នាំ2015សម្រាប់ចុះ